សូមស្វាគមន៍មកកាន់បុរីស្រីកុងដែលសាងសង់លើដីឯកជនបុរីស្រីកុងក្រុមហ៊ុនឡាយកុងបានយកចិត្តទុកដាក់លើគុណភាពនៃគេហដ្ឋានរចនាបថទំនើបជាមួយកន្លែងទទួលភ្ញៀវផ្ទះបាយបន្ទប់ទឹកបន្ទប់គេងនិងការរស់នៅដ៏ប្រណីតខ្យល់អាកាសត្រជាក់អារម្មណ៍ស្រស់ថ្លាប្រកបដោយផាសុកភាពលោកស្រីកុងធ្លាប់សាងសង់តាំងពីឆ្នាំ1993មកម្ល៉េះអតិថិជនបង់ត្រឹមតែ 10% ចូលស្នាក់នៅបាននិងអាចបង់រំលោះរយៈពេលត្រឹមតែ15ឆ្នាំអាចដូរលក្ខខណ្ឌបង់រំលោះមានភាពងាយស្រួលនិងមិនគិតកម្រៃសេវាផ្សេងផ្សេងបុរីស្រីកុងផ្ដល់ជូនលោកអ្នកនៅ3គម្រោងគម្រោងទី1តំបន់ស្ពានថ្មភូមិម៉ល់គម្រោងទី2តំបន់ចោមចៅគម្រោងទី3តាមបណ្ដោយផ្លូវជាសុផារ៉ាបុរីស្រីកុងផ្ដល់ជូនលោកអ្នកនៅប្លង់រឹង Clinic Elite Dental សូមស្វាគមន៍ទស្សនវិស័យរបស់យើងបោះជំហានដោយក្តីជឿជាក់ផ្ដល់នូវសេវាប្រណិតភាពនិងទំនុកចិត្តជាមួយឧបករណ៍ទំនើបចុងក្រោយសេវាដាំបង្គោលថ្មី implant ពុតថ្មីដោយបច្ចេកវិទ្យា Invisalign និងទ្រនាប់ថ្មី Veneer ទាន់បណ្ឌិតមានជំនាញច្បាស់លាស់ពីប្រទេសបារាំងបានពិសោធន៍លំដាប់អន្តរជាតិយើងបដិញ្ញានាំមកនៃការព្យាបាលប្រកបដោយគុណភាពនិងតម្លៃប្រកួតប្រជែងខ្ពស់ស្នាមញញឹមរបស់អ្នកគឺជាឆន្ទៈពិតរបស់យើង Clinic Elite Dental ផ្ដល់នូវបដិសណ្ឋារកិច្ចជិតស្និទ្ធជាមួយគុណភាពជាសកលគុណភាពគឺជាកត្តាចាំបាច់បរិយស្រេងគង់ក្រុមហ៊ុនឡាយគង់បានយកចិត្តទុកដាក់ចំពោះគុណភាពនៃគេហដ្ឋានរចនាបថទំនើបជាមួយបន្ទប់គេងទាន់សម័យការរស់នៅដ៏ល្អប្រណិតខ្យល់អាកាសត្រជាក់អារម្មណ៍ស្រស់ថ្លាប្រកបដោយផាសុកភាពបរិយស្រេងគង់ផ្ដល់ជូនលោកអ្នកនៅ3គម្រោងគម្រោងទី1តំបន់ស្ពានថ្មភូមិម៉ល់គម្រោងទី2ក្បែរតំបន់ចោមចៃគម្រោងទី3តាមបណ្ដោយផ្លូវជាសុផារ៉ាបុរីស្រេងគង់ផ្ដល់ជូនលោកអ្នកនៅប្លង់រឹងសំណង់ស្រេងគង់នៃក្រុមហ៊ុនឡាយគង់ផ្ដល់កម្មសិទ្ធិប្លង់រឹងដល់លោកអ្នកខ្ញុំបាទជួនធូសូមគោរពទូរទស្សនិកជនដែលកំពុងទៅតាមដានទស្សនាកម្មវិធីសុខភាពអ្នកបាទនៅក្នុងសប្ដាហ៍នេះគឺបន្តពីសប្ដាហ៍មុនដែលសប្ដាហ៍មុននិយាយប្រធានបទតាក់ទងទៅនឹងកត្តាភាពតានតឹងផ្លូវចិត្តដែលហៅថា stress តើមានទំនាក់ទំនងគ្នាជាមួយសុខភាពរបស់យើងដែរយ៉ាងដូចម្ដេចបាទនៅក្នុងសប្ដាហ៍នេះគឺខ្ញុំបាទលើកប្រធានបទថ្មីមួយទៀតបន្តពីសប្ដាហ៍មុនគឺឥទ្ធិពលរបស់ stress ឬក៏ឥទ្ធិពលរបស់ភាពតានតឹងផ្លូវចិត្តនោះយ៉ាងដូចម្ដេចបាទសូមជួបជាមួយបណ្ឌិតកងអោមដែលជាសាស្ត្រាចារ្យផ្នែកចិត្តវិទ្យាដូចតទៅនេះបាទជំរាបសួរបាទសួរលោកបណ្ឌិតបាទលោកបណ្ឌិតគឺបាទសប្ដាហ៍មុនគឺលោកបណ្ឌិតបានមានវិសាសថាតើ stress នឹងជាអ្វីអញ្ចឹងណាលោកបាទគឺថាមានវាមានភាពធ្វើឲ្យចិត្តយើងដំណើរការខុសប្រក្រតីបាទហើយក៏វាមានកត្តាដែលបណ្ដាលឲ្យមានយើង stress ហ្នឹងគឺមកពីជាមួយគឺកន្លែងធ្វើការយើងវាមិនមានដាក់គេដាក់សម្ពាធច្រើនឬក៏ផ្លាស់ប្ដូរអញ្ចឹងទៅឬក៏លាឈប់ពីការងារទី2គឺយើងដំណើរជីវិតផ្លាស់ប្ដូរបាទប្តីប្រពន្ធគ្រួសារអញ្ចឹងទៅធ្វើឲ្យយើងមាន stress ដែរបាទហើយផ្សេងផ្សេងទៀតគឺកត្តាខាងក្រៅកត្តាខាងក្រៅដូចជាបញ្ហាផ្សេងផ្សេងដែលរដ្ឋជួយមកពលរដ្ឋពលរដ្ឋមិនពេញចិត្តអីចឹងទៅក៏វាដាក់សម្ពាធពីនេះពីនោះផ្សេងផ្សេងមកក៏មិនក៏ stress ដែរបាទប៉ុន្តែគាត់ថា stress លោកមិនមានប្រសា
សប្តាហ៍មុនថា stress មាន2បាទstress កម្រិតធម្មតាគឺអាចមានប្រយោជន៍ជួយឲ្យយើងមានផលិតភាពប្រឹងប្រែងឲ្យមានផលិតភាពបាទផលិតភាពជាតិហ្មងសរុបមកម៉ាត់ណាបាទតែ stress ទី2វាអាចបណ្ដាលឲ្យកើតជំងឺដល់រាងកាយរបស់យើងបាទអញ្ចឹងទៅអញ្ចឹងដល់ពេលចូលប្រធានបទថ្មីយើង stress ហ្នឹងវាមានឥទ្ធិពលទៅលើមនុស្សយ៉ាងដូចម្ល៉េះបាទសូមជម្រាបបាទសូមអរគុណបាទសូមអរគុណបាទបាទមុននឹងឆ្លើយនៅសំណួរនេះគឺខ្ញុំបាទសូមបញ្ជាក់រំលឹកបន្តិចដែរជូនបងប្អូនជនរួមជាតិទាំងអស់ដោយសារថ្ងៃមុនយើងបានលើកឡើងពាក់ព័ន្ធជាមួយនឹងស្ថានភាពទូទៅនៃ stress ឥឡូវនេះគឺយើងចូលទៅដល់ចំណុចបន្តអញ្ចឹងឃើញថាកាលណាយើងនិយាយពីភាពតានតឹងឬ stress នេះគឺជាភាពមិនធម្មតានៃផ្លូវចិត្តរបស់យើងដែលអត់បានសម្រេចគោលបំណងដែលយើងចង់បានអញ្ចឹងកើតឡើងនៅភាពតានតឹងអញ្ចឹងភាពតានតឹងយើងចែកជា2គឺភាពតានតឹងធម្មតាហើយនឹងភាពតានតឹងកម្រិតធ្ងន់ឬក៏ភាពតានតឹងផ្លូវចិត្តកម្រិតស្រាលនិងភាពតានតឹងផ្លូវចិត្តកម្រិតធ្ងន់បាទអញ្ចឹងលក្ខណៈនេះវាតែងតែកើតមានឡើងអញ្ចឹងភាពតានតឹងកម្រិតស្រាលគឺជាលក្ខណៈមួយដែលថាអាចពេលខ្លះវាទៅជាបង្កើននៅផលិតភាពមានន័យថាល្អសម្រាប់ខ្លួនយើងសម្រាប់គ្រួសារយើងសម្រាប់សង្គមជាតិយើងដោយសារតែការដោះស្រាយ stress កម្រិតស្រាលនេះទៅមួយទៀតគឺការដោះស្រាយកម្រិតធ្ងន់ដែលมันបានគឺវាអាចកើតឡើងដោយទៅជាជំងឺផ្សេងផ្សេងអាចឈានទៅដល់គេហៅថាជា depression ជា anxiety ហើយជា somatization បាទសំទុះអាចថាជាលក្ខណៈនៃជំងឺធ្លាក់ទឹកចិត្តជាជំងឺរសាប់រសល់ក្នុងចិត្តដែលនៅអត់សុខហើយនឹងជាជំងឺដែលពាក់ព័ន្ធឆ្លងរាលដាលទៅកាន់ជំងឺនៃរាងកាយផ្សេងផ្សេងថែមទៀតបាទអញ្ចឹងនៅក្នុងរឿងនេះគឺថាខ្ញុំសូមឆ្លើយនៅសំណួររបស់លោកនិពន្ធកម្មផលិតកម្មវិធីថានៅក្នុងរឿងដែលពាក់ព័ន្ធជាមួយនឹងឥទ្ធិពលនៃ stress មកលើមនុស្សយើងនេះគឺថាគេបានចែកចែងជា2ដែរបាទបាទគឺទី1គឺឥទ្ធិពលនៃ stress នេះមកលើផ្លូវចិត្តបាទបាទហើយនឹងទី2គឺឥទ្ធិពលនៃ stress មកលើផ្លូវកាយឬក៏រាងកាយរបស់យើងបាទបាទអញ្ចឹងតើលើផ្លូវកាយនឹងផ្លូវកាយយ៉ាងដូចម្ដេចឥឡូវយើងនិយាយផ្លូវកាយមុនហ្នឹងបាទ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 កាលណាយើងនិយាយអំពីរឿង stress ដែលពាក់ព័ន្ធជាមួយនឹងផ្លូវកាយយើងគឺអាចបានធ្វើឲ្យដំណើរនៃបេះដូងរបស់យើងហ្នឹងបាទអត់ធម្មតាបាទបើយើងស្ដាប់បេះដូងមើលទៅតាមសេតទៅឃើញថាវាជាលក្ខណៈមួយដែលដើរញាប់ញាប់ខុសពីប្រក្រតីបាទអញ្ចឹងនេះគឺជាការចាប់អារម្មណ៍មួយដែលយើងថាយើងមាន stress បាទហើយអាចធ្វើឲ្យសម្ពាធឈាមនឹងវាកើនឡើងបាទបាទកើនឡើងដោយសារតែstress នឹងវាអាចធ្វើឲ្យបញ្ចេញនៅជាតិ adrenaline ចូលទៅក្នុងឈាមជាតិ adrenaline នឹងគឺថាតកតងជាមួយនឹងផ្នែកវិទ្យាសាស្ត្រគឺគេដឹងស្គាល់ច្បាស់ណាស់គឺជាសារជាតិក្រពេញនៃជាតិអាស៊ីតម្យ៉ាងដែលបានចូលទៅក្នុងឈាមហើយធ្វើឲ្យឈាមនឹងមានភាពរាវចឹងទៅអាចធ្វើឲ្យខុសពីធម្មតាអាចឲ្យចរន្តឈាមនឹងមានការលឿនជាងធម្មតាវាអាចសម្ពាធនឹងឡើងបាទនេះគឺពាក់ព័ន្ធជាមួយចំណុចដែលពាក់ព័ន្ធជាមួយនឹងសម្ពាធឈាមបាទវាអាចពាក់ព័ន្ធជាមួយនឹងរាងកាយរបស់យើងខ្សោយ
បាទវាចុះខ្សោយដោយសារតែមាន stress នឹងអាចធ្វើឲ្យឧទាហរណ៍ថាយើងធ្លាប់តែធ្វើអ្វីមួយដែលអាចថាភាពប្រក្រតីបានស្រាប់តែកម្លាំងរបស់យើងថយចុះខ្សោយកម្លាំងថយកម្លាំងបាទអាលក្ខណៈថយកម្លាំងនេះគឺថាអញ្ចឹងហើយបានជាយើងនៅពេលដែលយើងមានភាពតានតឹងផ្លូវចិត្តហើយគឺថាធ្វើឲ្យកម្លាំងរបស់យើងមិនបានប្រក្រតីដូចធម្មតាទេឧទាហរណ៍ថាយើងធ្វើឲ្យមួយដែលធ្លាប់បាន 100% វាអាចថយមកនៅត្រឹម 60% 70% 80% ដែលអាចធ្វើឲ្យយើងនឹងអត់ទុកចិត្តបានអញ្ចឹងនៅពេលដែលយើងមានភាពតានតឹងផ្លូវចិត្តខ្លាំងមែនទែនវាមានឥទ្ធិពលមកលើកម្លាំងកាយរបស់យើងក្នុងការធ្វើការងារផ្សេងផ្សេងយើងត្រូវយល់ថាយើងកំពុងតែមានភាពតានតឹងផ្លូវចិត្តកម្រិតធ្ងន់ច្រើនហើយអញ្ចឹងយើងត្រូវតែរៀបចំធ្វើយ៉ាងម៉េចការដែលគិតពីខ្លួនឯងយល់ពីខ្លួនឯងថាតើយើងធ្វើម៉េចដើម្បីកាត់បន្ថយវាសិនបាទដែលទីទៀតយើងនឹងខ្ញុំនឹងជម្រាបជូនអំពីរឿងនេះបាទអញ្ចឹងវាអាចមានច្រើនតទៅទៀតអាចធ្វើឲ្យយើងនឹងភាពប្រក្រតីនៃកម្លាំងកំហែងរបស់យើងថយចុះអាចធ្វើឲ្យយើងខាងផ្នែកស្មារតីនៃការគិតរបស់យើងក៏ថយចុះបាទនេះពាក់ព័ន្ធជាមួយនឹងបញ្ហា stress ដែលពាក់ព័ន្ធមកលើរាងកាយយើងបាទហើយធ្វើឲ្យសម្រស់របស់យើងថយចុះបើយើងនិយាយអំពីក្មួយក្មួយបងប្អូនឬមួយក៏នារីហ្នឹងគឺថាគាត់នៅស្រឡាញ់រាងកាយប៉ុន្តែនៅពេលដែលគាត់មាន stress ហើយគឺមុខរបស់គាត់ហ្នឹងគឺប្រែប្រួលអញ្ចឹងយើងខាតលុយច្រើនណាស់សូមគុំគិតថារឿង stress នេះជារឿងធម្មតាយើងបើសិនជាទឹកមុខយើងថ្លាអត់មាន stress គឺថាយើង make up អីថែមទៀតទៅកាន់តែកើនឡើងអញ្ចឹងអាហ្នឹងអាចប៉ះពាល់ដល់សម្រស់របស់យើងដែរសូមនៅគាត់នៅពិធីករជំរាបថាឲ្យវាមានការសុខរីករាយប៉ុន្តែតាមពិតទៅគឺវាមែនអញ្ចឹងនៅពេលដែលវាមានឥទ្ធិពលមកលើរាងកាយរបស់យើងគឺថាប្រែប្រួលពីមុខដែលធម្មតាទៅមុខស្លេកបាទមុខស្លេកទៅលែងល្អឬមុខក្ហមពេកទៅវាទៅជាអ្នកដែលមិនល្អដែរបាទអញ្ចឹងនេះហើយគឺជាពាក់ព័ន្ធដល់រាងកាយលក្ខណៈមានច្រើនតទៅទៀតបាទហើយពាក់ព័ន្ធជាមួយនឹងមួយទៀតគឺផ្លូវចិត្តផ្លូវចិត្តបាទបាទផ្លូវចិត្តអញ្ចឹង stress មានឥទ្ធិពល2គឺកាយនិងចិត្តកាយនិងចិត្តបាទឥឡូវដល់ចិត្តនឹងផ្លូវចិត្តបាទពាក់ព័ន្ធនឹងផ្លូវចិត្តនឹងច្រើនណាស់បាទយើងអាចនិយាយថាដោយសារតែសុខភាពផ្លូវចិត្តរបស់យើងនឹង stress ហ្នឹងវានៅក្បែរគ្នាជានិច្ចអញ្ចឹងមានទំនាក់ទំនងគ្នាខ្លាំងណាស់អញ្ចឹងទី1គឺធ្វើឲ្យចិត្តរបស់យើងនឹងលែងប្រក្រតីគឺឆាប់ខឹងឆាប់ខឹងនឹងមានន័យថាវារឿងមិនត្រូវខឹងក៏ខឹងបាទព្រោះថាដោយសារតែ stress នឹងវាមានឥទ្ធិពលមកលើនេះផ្លូវចិត្តហ្នឹងបាទឈើឆាវបាទទៅជាមួម៉ៅឈើឆាវបាទមួម៉ៅឈើឆាវមួម៉ៅឈើឆាវក៏ពាកមិនត្រូវមួម៉ៅក៏ទៅពីមួម៉ៅហើយយើងអត់បានគិតថាមកពីអីបានទៅអញ្ចឹងបើពីមុនមកវាអត់មានអញ្ចឹងសោះហើយស្រាប់តែជួបនៅរឿងមួម៉ៅដែលខុសពីធម្មតានេះហើយគឺជាឥទ្ធិពលនៃ stress មួយដែលមកលើផ្លូវចិត្តរបស់យើងដែលមិនត្រឹមតែមួម៉ៅប៉ុណ្ណឹងទេគឺថែមទាំងពិបាកទប់អារម្មណ៍ទៀតបាទពិបាកទប់អារម្មណ៍មានន័យថាអារម្មណ៍ដែលអាចទប់បានព្រោះស្ថានភាពដែលមានបែបហ្នឹងស្រាប់តែទប់លែងបានទប់លែងជាប់ឧទាហរណ៍ថាមិនត្រូវឆ្លើយក៏ត្រូវឆ្លើយពាក្យនឹងតែឆ្លើយទៅវាខាតប៉ុន្តែនៅពេលដែល stress វាដល់កម្រិតគឺថាទប់មិនបានទប់មិនបានវាទៅជាបែបមួយហៅថាការទប់អារម្មណ៍ហ្នឹងអត់ជាប់បាទបាទអញ្ចឹងក្រោយពីការទប់អារម្មណ៍អត់ជាប់ហ្នឹងហើយវាទៅជាងាយឆ្លោះទៀតមិនខ្លាចឆ្លោះមិនខ្លាចឆ្លោះមិនខ្លាចឆ្លោះទេគ
ឺថារឿងមិនត្រូវឆ្លោះវាទៅជាឆ្លោះដោយសារអាធិតឆេវឆាវធិតដែលឆាប់ខឹងធិតដែលឆាប់មួម៉ៅហើយធិតដែលពិបាកទប់អារម្មណ៍នឹងចូលមកអញ្ចឹងផ្លូវចិត្តនឹងធ្លាប់ដែលប្រកក្តីល្អអើនវាទៅជាបាត់បង់អាភិបល្អអើនទៅវាចូលមកនៅអាភិបដែលថាចាំតែចាប់កំហុសទៅវិញបាទអានោះគឺជាឥទ្ធិពលនៃ stress មកលើផ្លូវចិត្តអញ្ចឹងកាលណាយើងកាន់តែចាំតែចាប់កំហុសវាតែតែឃើញហ្នឹងអញ្ចឹង stress ហ្នឹងវាបញ្ជាមកអញ្ចឹងយើងថាអូនេះគឺជារឿងមួយដែលជារឿង stress ហើយដែលធ្វើឲ្យភាពមិនប្រក្រតីនៅក្នុងការសម្រេចចិត្តផ្សេងផ្សេងរបស់យើងហ្នឹងខុសបាទអញ្ចឹងវាអាចធ្វើឲ្យការប្រមូលព័ត៌មានផ្សេងផ្សេងដែលយើងធ្លាប់តែល្អិតល្អន់យកចិត្តទុកដាក់វាទៅជាប្រែប្រួលប្រែប្រួលការប្រមូលព័ត៌មានហ្នឹងហើយការវិភាគផ្សេងផ្សេងដែលពាក់ព័ន្ធជាមួយនឹងផ្លូវចិត្តហ្នឹងក៏អត់បានច្បាស់លាស់ដោយសារតែភាពមួម៉ៅឬក៏ឆាប់ខឹងចំពោះស្ថានភាពផ្សេងផ្សេងហ្នឹងបាទហើយជាពិសេសគឺការដែលសម្រេចចិត្តផ្សេងផ្សេងនោះដែលជាចំណុចធំនៅក្នុងផ្លូវចិត្តរបស់យើងតកតជាមួយនឹងការគិតនោះគឺថាការសម្រេចចិត្តដោយសារតែឥទ្ធិពលនៃ stress មកលើផ្លូវចិត្តរបស់យើងនេះគឺបានធ្វើឲ្យនៃការសម្រេចចិត្តរបស់យើងនឹងអាចទៅជាពេកមានន័យថាលឿនពេកអញ្ចឹងកាលណាយើងនិយាយថាលឿនពេកហើយគឺថាជាកំហុសហើយបាទឬក៏យឺតពេកការសម្រេចចិត្តមិនត្រូវទុកឲ្យយូរពេកទេប៉ុន្តែស្រាប់តែយឺតពេកដែលខុសពីភាពប្រក្រតីនៃសុខភាពផ្លូវចិត្តរបស់យើងដែលអត់មានភាពតានតឹងចូលលោកឡំជាមួយបាទអញ្ចឹងនៅក្នុងការដែលគិតគូរពិចារណាទៅលើសុខភាពផ្លូវចិត្តរបស់យើងដែលពាក់ព័ន្ធជាមួយនឹង stress នេះគឺថាយើងត្រូវតែគិតជាចម្បងទៅលើថាតើភាពប្រក្រតីនៃផ្លូវចិត្តរបស់យើងនឹងមានហើយនៅប្រសិនបើវាពុះពេញទៅដោយភាពតានតឹងគឺយើងត្រូវតែស្ងប់ស្ងាត់សិនត្រូវតែអត់ធ្មត់សិនដើម្បីរៀបចំយ៉ាងម៉េចកុំឲ្យឥទ្ធិពលនៃ stress ហ្នឹងវាកាន់តែកើនឡើងកើនឡើងមកលើផ្លូវចិត្តអាចធ្វើឲ្យមានការសម្រេចចិត្តផ្សេងផ្សេងខុសដូចជាអាចឈានទៅដល់ការសម្រេចចិត្តខ្លះគឺថាខុសតែខ្លួនឯងទេប៉ុន្តែខ្លះហ្នឹងគឺអាចធ្វើឲ្យក្រុមគ្រួសាររបស់យើងទាំងមូលហ្នឹងមានការពិបាកដោយសារការសម្រេចចិត្តរបស់យើងហើយពេលខ្លះគឺរហូតទៅដល់អ្នកភូមិសហគមន៍របស់យើងពិបាកដោយសារយើងឧទាហរណ៍យើងធ្វើអីមួយដែលប៉ះពាល់ទៅលើសុខសុវត្ថិភាពនៅក្នុងភូមិឃុំរបស់យើងនៅក្នុងគ្រួសាររបស់យើងនៅក្នុងខ្លួនយើងផ្ទាល់លក្ខនឹងលក្ខអញ្ចឹងការដែលស្វែងយល់អំពីការគិតគូរទៅលើឥទ្ធិពលនៃ stress ទៅលើផ្លូវចិត្តហ្នឹងគឺធំណាស់ stress ទៅលើផ្លូវកាយរបស់យើងគឺអាចមានប៉ុន្តែយើងអាចនិយាយថាយើងដឹងបានប៉ុន្តែ stress ដែលមានឥទ្ធិពលទៅលើចិត្តរបស់យើងគឺប៉ះពាល់ធ្ងន់ណាស់ចឹងនៅក្នុងនាមខ្ញុំដែលជាអ្នកដែលសិក្សាស្វែងយល់អំពីបញ្ហាសុខភាពផ្លូវចិត្តក៏ដូចជាចិត្តទស្សនៈពាក់ព័ន្ធជាមួយនឹងការរស់នៅរបស់មនុស្សគឺថាខ្ញុំយល់ឃើញថាកាលណាយើងមាន stress ឥទ្ធិពលនៃ stress នេះមកលើរាងកាយរបស់យើងនិងមកលើផ្លូវចិត្តរបស់យើងគឺថាអាចធ្វើឲ្យយើងខូចបាត់បង់នៅផលប្រយោជន៍អញ្ចឹងយើងគួរក៏បីគិតថាតើយើងត្រូវធ្វើយ៉ាងណាដើម្បីកុំឲ្យឥទ្ធិពលនៃ stress នេះកើនឡើងខ្លាំងឡើងទៅលើរាងកាយយើងក៏ដូចជាផ្លូវចិត្តរបស់យើងអរគុណលោកបណ្ឌិតនៅពេលនេះសូមការញ៉ាំសម្រាប់មួយ plate សិនហើយ
ត្រឡប់មកវិញគឺលោកបណ្ឌិតនឹងស្វែងរកនឹងរកនឹងជួយផ្ដល់ជាដំណោះស្រាយថាដំណោះស្រាយនឹងត្រូវកាត់បន្ថយ stress ឬក៏កាត់បន្ថយភាពតានតឹងផ្លូវចិត្តនឹងដោយរបៀបណានៅពេលនេះសូមកញ្ញាសម្រាប់មួយផ្លិតសិនបាទគុណភាពគឺជាកត្តាចាំបាច់បរិយស្រេងគង់ក្រុមហ៊ុនឡាយគង់បានយកចិត្តទុកដាក់ចំពោះគុណភាពនៃគេហដ្ឋានរចនាបថទំនើបជាមួយបន្ទប់គេងទាន់សម័យការរស់នៅដ៏ល្អប្រណិតខ្យល់អាកាសត្រជាក់អារម្មណ៍ស្រស់ថ្លាប្រកបដោយផាសុកភាពបរិយស្រេងគង់ផ្ដល់ជូនលោកអ្នកនៅ3គម្រោងគម្រោងទី1តំបន់ស្ពានថ្មភូមិម៉ល់គម្រោងទី2ក្បែរតំបន់ចំចៃគម្រោងទី3តាមបណ្ដោយផ្លូវជាសុផារាបរិយស្រេងគង់ផ្ដល់ជូនលោកអ្នកនៅប្លង់រឹងរឿងគង់នៃក្រុមហ៊ុនឡាយគង់ផ្ដល់កម្មសិទ្ធិប្លង់រឹងដល់លោកអ្នកបាទទូរទស្សនិកជនជាទីគោរពខ្ញុំបាទជួនធូបានត្រឡប់មកសារជាថ្មីបាទលោកបណ្ឌិតបាទសូមអរគុណមិញគឺថា stress គឺវាមានឥទ្ធិពលទៅលើមនុស្សកត្តាពីរគឺកត្តារាងកាយនិងកត្តាផ្លូវចិត្តបាទផ្លូវកាយគឺធ្វើឲ្យប៉ះពាល់ដល់បេះដូងបាទលើសសម្ពាធឈាមឡើងឬក៏ធ្វើឲ្យសមត្ថភាពគិតនិងសមត្ថភាពបានស្មារតីនេះគឺថាវាថយចុះបាទហើយសម្រស់នោះក៏វាថយចុះដែរបាទហើយបញ្ហាផ្លូវចិត្តវិញគឺមានន័យថាឆាប់ខឹងឆេវឆាវមួម៉ៅការសម្រេចចិត្តនឹងគឺថាវាមិនប្រក្រតីសម្រេចចិត្តលឿនពេកសម្រេចចិត្តយឺតពេកហើយធ្វើឲ្យប៉ះពាល់ខាតប្រយោជន៍ដល់អ្នកដែលជុំវិញសហគមន៍បើក្នុងនាមជាអ្នកដឹកនាំធំធំទៀតវាប៉ះពាល់ដល់ប្រយោជន៍ធំណាស់អានឹងឬប៉ះពាល់ដល់ប្រយោជន៍ធំដែរប៉ុន្តែឥឡូវយើងចង់ឲ្យលោកបណ្ឌិតជួយរកដំណោះស្រាយវិញបាទធម្មតាខ្ញុំគិតថាអ្នកណាបដ ாய் ឲ្យទៅកើតមកជាមនុស្សពិតជាមាន stress គ្រប់គ្នាបាទ stress មានប្រយោជន៍ធ្វើឲ្យមានផលិតភាពជាតិបាទ stress ដែលមិនមានប្រយោជន៍ធ្វើឲ្យសុខភាពរាងកាយថយចុះបាទបាទបាទអញ្ចឹងដំណោះស្រាយដើម្បីកាត់បន្ថយ stress តើយើងត្រូវធ្វើដូចម្ដេចទៅលោកមន្តបាទបាទសូមអរគុណបាទនេះគឺជារឿងមួយសំខាន់ដូចជាណែលោកផលិតកម្មវិធីបានបញ្ជាក់នៅក្នុងកម្មវិធីនៃសរុបសង្ខេបមួយនេះគឺពិតជាត្រឹមត្រូវណាស់ហើយខ្ញុំចង់បន្ថែមមួយទៀតដែលមុននឹងបន្តទៅការឆ្លើយតបទៅលើសំណួរចុងក្រោយនេះបាទខ្ញុំឃើញថាណែវាមួយទៀតដែលសំខាន់គឺក្នុងទំនាក់ទំនងកាលណាណែការដែលយើងមាន stress ច្រើនគឺឥទ្ធិពលនៃ stress នេះវាបកតមកលើទំនាក់ទំនងទៀតបាទគឺថាធ្វើឲ្យទំនាក់ទំនងហ្នឹងគឺមានន័យថាធ្លាប់ធម្មតាវាទៅជាថយចុះបាទទាំងទំនាក់ទំនងផ្ទាល់ខ្លួនជាមួយនឹងបុគ្គលផ្សេងផ្សេងជាទំនាក់ទំនងអន្តរបុគ្គលបាទទាំងទំនាក់ទំនងលើវិស័យផ្សេងផ្សេងពាក់ព័ន្ធជាមួយសេដ្ឋកិច្ចតកតងនឹងវិស័យផ្សេងផ្សេងក៏ថយចុះបាទដោយសារតែឥទ្ធិពលនេះហើយទំនាក់ទំនងមួយទៀតដែលហៅថាទំនាក់ទំនងគូស្វាមីភរិយានោះក៏ថយចុះដែរកម្លាំងដែលយើងថាស្រឡាញ់កម្រិតដែលខ្ពស់ហើយកាលណាមានឥទ្ធិពល stress មកលើទំនាក់ទំនងនៃគូស្វាមីភរិយាក៏ថយចុះវាអញ្ចឹងហើយនៅក្នុងពេលដែលយើងរស់ជាមួយគ្នាក្នុងភាពសុខដុមនៃជីវិតនៃការរួមជីវិតគ្នាគឺថាត្រូវការចាំបាច់ណាស់នៅភាពស្រស់ថ្លានៃអារម្មណ៍របស់យើងដែលពាក់ព័ន្ធជាមួយនឹងភាពដែលគ្មាន stress
អញ្ចឹងកាលណាវាគ្មានមាន stress ចូលខ្លាំងហើយគឺថាអារម្មណ៍ផ្នែកផ្សេងផ្សេងជាពិសេសគឺថានៅក្នុងវ័យបន្តពូជខ្លាំងខ្លាហ្នឹងគឺថាវាអាចថយចុះអញ្ចឹងនេះគឺជាឥទ្ធិពលមួយដែលយើងត្រូវគួរគិតពិចារណាអញ្ចឹងពាក់ព័ន្ធទៅដល់រឿងដែលថាតើយើងត្រូវធ្វើម៉េចដើម្បីជាការកាត់បន្ថយក្នុងនោះគឺគ្មានវិធីដើម្បីបំបត្តិទេបាទព្រោះថាមនុស្សម្នាក់ៗវាតែងតែកើតមានឡើងគឺ stress វាកើតឡើងដោយសារបញ្ហាហើយនឹងបំណងរបស់យើងជាមួយនឹងការទៀមទាពីសង្គមដើម្បីឲ្យត្រឹមត្រូវទៅតាមច្បាប់អញ្ចឹងនៅក្នុងនេះគឺថាយើងមានវិធីធំធំពីរបាទទី1គឺជាវិធីដែលយើងថាកាត់បន្ថយភាពតានតឹងផ្លូវចិត្តកម្រិតស្រាលយើងថាវាតែងតែនៅជាមួយយើងជានិច្ច always with us បាទអញ្ចឹងនៅតែងតែនៅយើងជានិច្ចហ្នឹងគឺថាតើយើងត្រូវធ្វើម៉េចបាទអញ្ចឹងវិធីដែលសំខាន់គឺយើងត្រូវតែរៀបចំឲ្យយើងមានភាពប្រក្រតីនៃដំណើរនៃសុខភាពរបស់យើងគឺថាយើងត្រូវតែមានការងារសមស្របបាទសមល្មមអាចរស់បានយើងត្រូវតែមានធ្វើម៉េចដោះស្រាយឲ្យមានការសម្រាកបាទការសម្រាកនេះរួមជាមួយនឹងការដែលទទួលទានអាហារទាំង3ពេលរួមជាមួយនឹងការកីឡារួមជាមួយនឹងការកំសាន្តផ្សេងផ្សេងមកឲ្យមានបាទហើយនឹងមួយទៀតគឺតកតងជាមួយនឹងការគេងការគេងមិនមែនជាការសម្រាកទេការគេងហ្នឹងគឺជាផ្នែកមួយដ៏សំខាន់នៃជីវិតរបស់យើងយើងត្រូវតែគេងបាទកាន់តែយើងកាន់តែចាស់ទៅគេងកាន់តែថយតិចដងតិចដងអញ្ចឹងធ្វើឲ្យសុខភាពរបស់យើងកាន់តែថយហើយយើងចង់គេងឲ្យច្រើនក៏មិនបានដែរបាទនេះគឺជាលក្ខណៈធម្មជាតិអញ្ចឹងកុមារតូចដែលគេកើតមកហ្នឹងគឺថាគេមានការគេងច្រើនមែនតើទៅគឺកើតភ្លាមហ្នឹងគឺថាគេគេងលក់ហ្នឹង24ម៉ោងឯណោះហើយថយតិចដងតិចដងតិចដងរហូតទៅដល់ពេញវ័យយើងគិតថាជាមធ្យមត្រូវគេងឲ្យបាន8ម៉ោងបាទអញ្ចឹងនៅក្នុងហ្នឹងគឺយើងមានរូបមន្តមួយដើម្បីសុខភាពដើម្បីជាការមួយដែលជួយកាត់ដល់ភាពតានតឹងហ្នឹងគឺថាយើងត្រូវមានការងារ8ម៉ោងយើងត្រូវមានការសម្រាកហ្នឹង8ម៉ោងហើយយើងត្រូវមានការគេងហ្នឹង8ម៉ោងហើយខុសកម្រិតគ្នាតិចតួចមិនអីទេតែកុំឲ្យវាច្រើនពេកដែលនាំឲ្យហួសបាទអញ្ចឹងការធ្វើការ8ម៉ោងនេះគឺថាយើងធ្វើការពិតដូចរបបនៃការងាររបស់យើងនៅក្នុងស្ថាប័នទាំងស្ថាប័នរដ្ឋស្ថាប័នឯកជនគឺគេតែងកំណត់ working hour ហ្នឹងគឺថាណែ8ម៉ោងហ่ะបាទអញ្ចឹងយើងធ្វើឲ្យបាន8ម៉ោងហើយការសម្រាកនេះដែលយើងត្រូវគិតគូរថាស្អីខ្លះទៅសម្រាកដើម្បីឲ្យមានសុខភាពផ្លូវចិត្តរបស់យើងល្អនោះគឺថារួមជាមួយនឹងពេលបាយយើងមិនត្រូវប្រញាប់ប្រញាល់ពេកទេពេលបាយហ្នឹងគឺឲ្យមានត្រឹមត្រូវតាមពេលវេលាយើងគិតគូរទាំង3ពេលគឺថាអាហារពេលព្រឹកពេលថ្ងៃត្រង់ឬក៏ពេលល្ងាចហ្នឹងឲ្យមានទៀងទាត់ទៅហើយរួមផ្សំជាមួយនឹងកុំឲ្យលឿនពេកបាទឬក៏កុំឲ្យយឺតពេកបាទឲ្យល្មមរួមផ្សំជាមួយនឹងពេលអាហារនឹងហើយគឺយើងមានការកំសាន្តការកំសាន្តនឹងគឺជារឿងពាក់ព័ន្ធដល់ការសម្រាកនឹងដែរដូចជាយើងកំសាន្តខាងផ្នែកឧទាហរណ៍ថាដូចជាវ័យខ្ញុំអញ្ចឹងខ្ញុំកំសាន្តរបស់ខ្ញុំដែលសប្បាយជាងគេគឺការមើលព័ត៌មាន
ស្ដាប់ព័ត៌មានផ្សេងៗដែលពាក់ព័ន្ធឬការជួបជាមួយមនុស្សសំខាន់សំខាន់ដែលគាត់មានគំនិតដែលថ្មីថ្មីពាក់ព័ន្ធជាមួយនឹងការរស់នៅនេះការសំខាន់របស់ខ្ញុំឬក៏ការស្ដាប់នៅប្រសាសន៍របស់មនុស្សសំខាន់សំខាន់ដើម្បីនិយាយដើម្បីជាការគិតពិចារណាបាទឬក៏យើងធ្វើអីក៏ដោយឲ្យតែយើងបានសប្បាយរីករាយក្នុងចិត្តហើយមិនប៉ះពាល់ដល់សុខភាពយើងមិនប៉ះពាល់ដល់សុខភាពអ្នកដទៃមិនប៉ះពាល់រំខានដល់សង្គមនេះហើយគឺជាការសម្រាករបស់យើងបាទសំស្របទៅនឹងច្បាប់របស់សង្គមបាទហើយចំណុចទី3គឺការគេងការគេងនេះគឺជារឿងមួយសំខាន់ណាស់ប្រសិនបើយើងអត់គេងលក់ទេគឺយើងនឹងអាចកើតមាននៅបញ្ហាហើយអញ្ចឹងបានជារូបមន្ត stress ដើម្បីកាត់បន្ថយនៅភាពតានតឹងនេះគឺគេតែងតែគិតទៅលើថាធ្វើម៉េចឲ្យគេងនឹងសមល្មមហើយធ្វើការនឹងសមល្មមហើយសម្រាកនឹងសមល្មមដូចបានបញ្ជាក់នេះបាទបាទអញ្ចឹងគេតែងតែសួរបើខាងវិជ្ជាសាស្ត្រគេតែងតែសួរថាម៉េចទៅគេងលក់ទេបាទមិនទាន់សួរថាឈឺអីទេគេងលក់ទេគាត់ឆ្លើយលក់ឬមិនលក់ធម្មតាហ្នឹងយើងបានព័ត៌មានមួយថាយ៉ាងម៉េចទៅគឺភាសាអីបានទេគាត់ឆ្លើយមកទៀតហើយយើងពិចារណាទៅលើជុំវិញពីនេះយើងអាចដឹងថាតើការកំសាន្តសប្បាយនឹងមានទេគាត់ថាចម្លើយអញ្ចឹងការវិភាគទៅលើផ្លូវចិត្តបែបពាក់ព័ន្ធជាមួយនឹងចំណុចទាំង3នេះគឺជាធាតដើម្បីជួយដល់ការកាត់បន្ថយភាពតានតឹងផ្លូវចិត្តអញ្ចឹងការកាត់បន្ថយភាពតានតឹងផ្លូវចិត្តនៅក្នុងកម្រិតស្រាលគឺយើងឃើញថាវាស្រួលទេទី1យើងអាចគិតបានថាធ្វើម៉េចកុំឲ្យអារម្មណ៍របស់យើងនឹងវាពេកទៅលើអីមួយបាទអញ្ចឹងបើមិនពេកទៅលើអីមួយហើយគឺល្មមគឺល្អហើយបាទហើយយើងត្រូវតែធ្វើយ៉ាងម៉េចដើម្បីឲ្យយើងមានការសប្បាយរីករាយក្នុងផ្លូវចិត្តរបស់យើងការសប្បាយផ្លូវចិត្តនេះពិបាកណាស់តើតើធ្វើម៉េចទៅវាមានរឿងជាច្រើនព្រោះពេលខ្លះបញ្ហាវាច្រើនបញ្ហាសេដ្ឋកិច្ចដែលជាបញ្ហាមួយស្មុគស្មាញពិបាកដោះស្រាយហើយអញ្ចឹងយើងត្រូវតែរៀបចំយ៉ាងម៉េចដើម្បីឲ្យបញ្ហាហ្នឹងសមស្របទៅតាមដែលយើងអាចថាធ្វើបានយើងសប្បាយយើងមានប្រាក់ខែប៉ុណ្ណឹងយើងអាចប្រើប្រាស់ប្រាក់ខែហ្នឹងដើម្បីចិញ្ចឹមជីវិតរបស់យើងគ្រួសារយើងសមល្មមបាទយើងត្រូវតែមានការកីឡាបាទកីឡាហាត់ប្រាណនេះគឺជារឿងមួយសំខាន់ណាស់ដែលយើងត្រូវតែធ្វើជាប្រចាំព្រោះកីឡានេះមានអ្នកខ្លះថាអីយើងធ្វើការងារច្រើនហើយមិនបាច់កីឡាក៏បានដែរទទួលស្គាល់ថាយើងមានចលនាប៉ុន្តែអាហ្នឹងមិនមែនជាប្រភេទនៃកីឡាទេគឺកីឡាបានធ្វើឲ្យអារម្មណ៍របស់យើងស្រស់ស្រាយគឺថាមិនប្រើកម្លាំងដោយការបង្ខំទេគឺថាយើងស្រស់ស្រាយប្រគួតប្រជែងឬក៏ធ្វើឲ្យបានល្អធ្វើឲ្យសុខភាពផ្លូវចិត្តរបស់យើងល្អបាទអញ្ចឹងកីឡាឬក៏អ្វីផ្សេងផ្សេងដែលយើងតែងតែធ្វើឲ្យយើងមានអារម្មណ៍ធូរស្បើយសប្បាយរីករាយកន្លែងដែលមានខ្យល់អាកាសផ្លាស់ប្ដូរបរិយាកាសពីទីកន្លែងដែលយើងធ្លាប់នៅនឹងទៅកន្លែងណាមួយឲ្យបានឆ្ងាយជាងនឹងបន្តិចទៅបើយើងមិនមានលទ្ធភាពទៅបរទេសធ្វើម៉េចឲ្យបានឆ្ងាយជាងផ្ទះយើងបន្តិចទៅទៅភូមិយើងឲ្យឆ្ងាយជាងនឹងបន្តិចទៅជាការងារមួយដែលបន្ធូរបរិយាកាសដែលធ្វើឲ្យ stress របស់យើងថយបាទអរគុណលោកបណ្ឌិតនសល់ប្រហែលជា5នាទីទៀតអញ្ចឹងខ្ញុំចង់បច្ចុប្បន្ននេះនៅក្នុងសង្គមជាក់ស្ដែងខ្ញុំបណ្ឌិតមើលណាបាទអ្នកខ្លះគាត់ពិបាកចិត្តហើយរហូតដល់មានចម្រៀងថាការទុក
រឿងស្រីបងចេះញ៉ាំស្រាយអញ្ចឹងក៏មានដែរហើយជួនកាលគេថាបបាក់ចិត្តពេកទៅធ្វើស្អីកាត់សាញអីអញ្ចឹងទៅណាបាទបាទអញ្ចឹងទៅអញ្ចឹងអ្នកខ្លះទៅផឹកស្រាអ្នកខ្លះទៅធ្វើអីផ្សេងផ្សេងអញ្ចឹងទៅបាទបាទអញ្ចឹងអានឹងមិនដែរលោកមិនដឹងបាទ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 អានឹងហើយគឺជាចំណុចមួយដែលថាយល់ច្រឡំបាទការយល់ច្រឡំអំពីការកាត់បន្ថយភាពតានតឹងហ្នឹងទៅជាប្រព្រឹត្តដូចជាលោកបានលើកឡើងគឺមានជាការពិតនៅក្នុងផ្នែកការសិក្សាស្រាវជ្រាវទៅលើដំណើរផ្លូវចិត្តរបស់មនុស្សវាតែងតែត្រូវការធ្វើម៉េចឲ្យវាបានរីករាយប៉ុន្តែការដោះស្រាយនេះគឺចូលច្រឡំបាទបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ខាងលើបន្តិចមុននឹងឆ្លើយទៅដល់ចំណុចនេះគឺថាពាក់ព័ន្ធជាមួយនឹងការកាត់បន្ថយភាពតានតឹងកម្រិតស្រាលនឹងហើយគឺមានកម្រិតធ្ងន់តើកម្រិតធ្ងន់នឹងបែបម៉េចព្រោះកម្រិតធ្ងន់នេះវាអាចពាក់ព័ន្ធជាមួយនឹងរឿងជ្រៅណាស់បាទអញ្ចឹងយើងត្រូវធ្វើម៉េចដើម្បីឲ្យអារម្មណ៍របស់យើងគឺថាដូចយើងដាក់មកហើយជាប់ជាប់ពាក់អញ្ចឹងអញ្ចឹងយើងត្រូវដោះយ៉ាងម៉េចអញ្ចឹងចំណុចសំខាន់គឺថាការដែលដោះស្រាយនៅក្នុងភាពតានតឹងកម្រិតធ្ងន់យើងត្រូវទម្លាប់នៃការដកដង្ហើមឲ្យបានវែងវែងបាទការដកដង្ហើមវែងនេះមានប្រយោជន៍ណាស់ធ្វើឲ្យអារម្មណ៍របស់យើងធូរស្បើយហើយយើងត្រូវតែទៅជួបជាមួយនឹងអ្នកជំនាញខាងផ្នែកគ្រូពេទ្យចិត្តរោគបាទដែលគាត់មានជំនាញប្រកបវិជ្ជាបាទដែលដោះស្រាយរឿងនេះបានបាទគាត់ដឹងហើយឬក៏យើងអាចទៅជួបជាមួយនឹងអ្នកដែលមានដែលយើងមានជំនឿខ្លាំងយ៉ាងហោចណាស់ក៏យើងមានឪពុកម្ដាយបងប្អូនលោកគ្រូអ្នកគ្រូរបស់យើងដែលយើងចាត់ទុកថាជាអ្នកដែលជឿសុបហ្នឹងទៅជួបមួយគាត់ឬក៏យើងទៅសុំការផ្ដល់ជាប្រោះព្រំផ្លូវចិត្តពីសំណាក់នៃអ្នកដែលគេជឿដូចជាព្រះសង្ឃអញ្ចឹងក៏ម្យ៉ាងដែរតាក់ទងជាមួយនឹងសាសនារបស់យើងឬក៏អាចតាក់ទងជាមួយនឹងការធ្វើបើនៅក្នុងស្រុកឥណ្ឌាបាទខ្ញុំនៅរៀននៅទីនេះយូរហើយក៏គេតែងតែមានកម្មវិធីមួយគឺឲ្យធ្វើសមាធិបាទការធ្វើសមាធិគេហៅថា meditation ដើម្បីគិតទៅលើអ្វីដែលជារបៀបនៃការធ្វើឲ្យចិត្តរបស់យើងល្អព្រោះផងគិតល្អឃើញល្អអនុវត្តល្អធ្វើយើងបាត់បង់នៅអាភិបតានតឹងបាទហើយនេះគឺជាផ្នែកមួយសំខាន់អញ្ចឹងឲ្យចូលទៅដល់ថាតើយើងត្រូវរៀបចំធ្វើយ៉ាងម៉េចដើម្បីឲ្យចំណុចដែលលោកវិធីគាត់បានសួរចុងក្រោយនេះគឺបាទបាទបាទគឺអ្នកខ្លះគាត់ទៅប្រើប្រាស់គ្រឿងញៀនឬក៏ទៅផឹកស្រាគាត់ថាដើម្បីកាត់បន្ថយបាទបាទបាទកាត់បន្ថយ stress ឬក៏កាត់បន្ថយបាទភាពតានតឹងអារម្មណ៍អីចឹងបាទចំណុចហ្នឹងលោកបណ្ឌិតមានយោបល់យ៉ាងម៉េចវិញបាទខ្ញុំយល់ឃើញថាដែលការដែលការដោះស្រាយនៅការភាពតានតឹងផ្លូវចិត្តនេះបែបដូចជាការទៅសេពសូរាការទៅប្រើប្រាស់នៅគ្រឿងញៀនដែលប៉ះពាល់ដល់សុខភាពដែលទៅការលេងល្បែងផ្សេងផ្សេងបាទល្បែងស៊ីសងឬក៏អ្វីអ្វីផ្សេងផ្សេងដែលជាល្បែងអបាយមុខនេះបាទនេះហើយគឺជាការយល់ច្រឡំបាទក្នុងនាមខ្ញុំជាអ្នកចិត្តសាស្ត្រខ្ញុំយល់ឃើញថាមនុស្សយើងវាអាចមានពេលខ្លះយើងយល់ច្រឡំដោយមិនដឹងខ្លួនបាទពេលខ្លះយើងនិយាយថាអំពើដូចទៅជក់បារីចាស់
បាទខ្ញុំជាអតីតអ្នកជក់បរិយដែរពីមុនបាទថាជក់បរិយទៅវាដូចជាអឺវធូអារម្មណ៍បាទហើយដល់យើងគិតថាអញ្ចឹងវាឃើញអញ្ចឹងមែនប៉ុន្តែដល់ឥឡូវខ្ញុំឈប់ជក់សោះតែម្ដងគឺខ្ញុំខានជក់នឹងប្រហែលជា30ឆ្នាំជាងហើយបាទគឺថាធ្វើឲ្យអារម្មណ៍របស់ខ្ញុំហ្នឹងវាភ្លឺថ្លាដូចដែរហើយការដែលប្រសិនបើយើងនៅតែជក់មកដល់ពេលនេះប្រហែលជាជីវិតរបស់ខ្ញុំប្រហែលជាមិនបានជួបនឹងលោកបងពិធីករនាពេលនេះទេបាទហើយជក់ខ្លាំងណាស់បាទហើយនៅក្នុងផ្សេងទៀតឥឡូវនេះគឺថាការដែលយល់ច្រឡំដែលធំជាងគេបំផុតនោះគឺថាការប្រើប្រាស់គ្រឿងញៀនអញ្ចឹងរាជរដ្ឋាភិបាលយើងគឺបាននឹងកំពុងខិតខំប្រឹងប្រែងនៅការទប់ស្កាត់អំពើដែលយល់ច្រឡំថាការប្រើប្រាស់គ្រឿងញៀននេះជាការធ្វើឲ្យសប្បាយរីករាយផ្សេងនេះហើយក៏ធ្វើឲ្យការយល់ច្រឡំអញ្ចឹងទោះបីជាយ៉ាងណាក៏ដោយគឺខ្ញុំយល់ឃើញថាចំណុចទាំងឡាយដែលលោកផលិតកម្មវិធីបានលើកឡើងពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ស្រោាការប្រើប្រាស់គ្រឿងញៀនការប្រើប្រាស់លបែងក៏ដូចជាការជក់បារីអីផ្សេងហ្នឹងគឺថាសុទ្ធសឹងជាការយល់ច្រឡំទេបាទมันបានជួយទៅដល់ការកាត់បន្ថយធ្វើឲ្យភាពតានតឹងរបស់យើងហ្នឹងធូរស្បើយឬក៏បានប្រក្រតីនោះទេបាទបាទអរគុណលោកសាស្ត្រាចារ្យដែលបានផ្ដល់ជាគំនិតយោបល់ហើយមុននឹងបញ្ចប់កម្មវិធីនេះខ្ញុំបាទសូមសង្ខេប30វិនាទីចុះបាទសង្ខេបមកវិញគឺstress គឺមានឥទ្ធិពលមកលើ3ចំណុចសំខាន់បាទចំណុចទី1មានឥទ្ធិពលមកលើរាងកាយធ្វើឲ្យយើងមានជំងឺបេះដូងលើសសម្ពាធឈាមចុងក្រោយធ្វើឲ្យបញ្ញាស្មារតីថយចុះបាទអានឹងគឺចំប៉ះពាល់មករាងកាយចំណែកផ្លូវចិត្តគឺធ្វើឲ្យយើងមានឆាប់ខឹងឆេវឆាវបាទហើយការសម្រេចចិត្តខុសបាទការសម្រេចចិត្តខុសចំណុចទី3គឺធ្វើឲ្យទំនាក់ទំនងប៉ះពាល់ដល់ការទំនាក់ទំនងហើយទំនាក់ទំនងនេះវាចែកជា2គឺទំនាក់ទំនងក្នុងគ្រួសារគឺវាអាចនិយាយបានថាទំនាក់ទំនងផ្លូវភេទថយចុះហើយទំនាក់ទំនងទី2គឺទំនាក់ទំនងក្នុងការប្រកបមុខរបរទទួលទានបាទផ្នែកសេដ្ឋកិច្ចទំនាក់ទំនងអតិថិជនទំនាក់ទំនងមិត្តភ័ក្តិទំនាក់ទំនងកន្លែងផ្សេងៗដែល